សូមចូលទៅកាន់ YouTube វាយពាក្យបុំរដ្ឋាហើយចូលទៅកាន់ Channel មួយនេះបន្ទាប់មកចុចពាក្យ Subscribe រួចចុចសញ្ញាកណ្ដឹងបាទជម្រាបសួរជាថ្មីម្ដងទៀតទៅកាន់ប្រិយមិត្តបណ្ដាញ Facebook និង YouTube បាទនៅថ្ងៃនេះខ្ញុំសូមលើកបង្ហាញអំពីរបៀបជួយសង្គ្រោះ password ឬក៏ហៅថាពាក្យសម្ងាត់របស់ Facebook របស់លោកអ្នកនៅពេលដែលលោកអ្នកបានភ្លេចឬក៏បាត់បង់ password នោះជាយថាហេតុបាទដូច្នេះខ្ញុំសូមលើកបង្ហាញតែម្ដងជាដំបូងលោកអ្នកចូលទៅកាន់ Facebook បាទនៅក្នុងចន្លោះទី1នេះវាដាក់ថា phone ឬក៏ email លោកអ្នកមិនចាំបាច់បំពេញទេហើយទី2នេះដាក់ថា password ហើយលោកអ្នកក៏ពុំចាំបាច់បំពេញដែរគឺលោកអ្នកត្រូវយកពាក្យថា forgot password នៅខាងក្រោមនេះបាទសូមចុចមកបាទនៅត្រង់ចំណុចខាងលើនេះគឺវាឲ្យយើងបំពេញលេខទូរស័ព្ទឬក៏ email សូមបញ្ជាក់ម្ដងទៀតដែរបើសិនជា Facebook របស់លោកអ្នកបង្កើតដោយប្រើលេខទូរស័ព្ទគឺលោកអ្នកបំពេញលេខទូរស័ព្ទរបស់លោកអ្នកត្រង់កន្លែងនេះតែបើសិនជា email គឺលោកអ្នកបំពេញ email ត្រង់កន្លែងនេះដូច្នេះ Facebook របស់ខ្ញុំគឺខ្ញុំបំពេញជាលេខទូរស័ព្ទទេអញ្ចឹងខ្ញុំសូមដាក់លេខទូរស័ព្ទរបស់ខ្ញុំដែលបានបង្កើតជាមួយ Facebook account មួយនេះដែលខ្ញុំបានបាត់ password ហើយបន្ទាប់មកលោកអ្នកចុចពាក្យថា search នៅលើ keyboard បាទបន្ទាប់ពី search ហើយលោកអ្នកនឹងឃើញទាំងអេក្រង់មួយបង្ហាញពីឈ្មោះ Facebook account របស់យើងដែលបានបាត់ password នោះបើសិនជាលោកអ្នកបានបង្កើត Facebook ចំនួន2ឬក៏3ឬក៏ច្រើនជាងនេះជាមួយលេខទូរស័ព្ទនេះគឺវានឹងបង្ហាញទាំងអស់តែបើសិនជាលោកអ្នកបង្កើតតែ Facebook មួយទេជាមួយលេខទូរស័ព្ទនេះគឺវាបង្ហាញតែមួយទេគឺដូចខ្ញុំអញ្ចឹងគឺ Facebook បងរដ្ឋាបាទសូមចូលមកបាទដល់ត្រង់ចំណុចនេះដែរគឺមានថា Facebook ចង់ផ្ទៀងផ្ទាត់ account របស់អ្នកជាមួយនឹងលេខទូរស័ព្ទរបស់អ្នកថាពិតប្រាកដជាអ្នកឬដែលបានប្រើលេខទូរស័ព្ទមួយនេះដើម្បីបង្កើត Facebook នោះដូច្នេះខ្ញុំសូមចុចពីថា continue បាទសូមរងចាំបន្តិចទៅព្រោះ Facebook កំពុងតែផ្ញើសារលេខកូដ SMS ចូលទៅកាន់លេខទូរស័ព្ទរបស់អ្នកដែលកំពុងតែប្រើជាមួយនឹង Facebook នេះបាទបន្ទាប់ពីចុចពាក្យ continue ហើយគឺវានឹងបង្ហាញតែអេក្រង់នេះអញ្ចឹងខ្ញុំសូមបើកមើលលេខកូដដែល Facebook បានផ្ញើមកបាទគឺមានលេខដូចនេះគឺ76 13 25លោកអ្នកយកមកបំពេញត្រង់នេះបាទបន្ទាប់ពីបញ្ចូលលេខកូដហើយលោកអ្នកចុចពាក្យថា continue បាទមកដល់ត្រង់ចំណុចនេះគឺមានន័យថា Facebook ចង់រក្សាយើងនៅ log in នៅឡើយចូល Facebook របស់យើងដដែលឬក៏យើងអាច log out Facebook របស់យើងចេញគ្រប់ device ទាំងអស់ដែលយើងបានប្រើប្រាស់ដូចជា computer ទូរស័ព្ទផ្សេងៗទៀតបាទអញ្ចឹងសូមយកពាក្យថា keep me log in កន្លែងនេះមកហើយចុចពាក្យ continue បាទមកដល់ត្រង់ចំណុចនេះគឺមានន័យថាយើងអាចបាន Facebook បានផ្ទៀងផ្ទាត់លេខកូដជាមួយនឹងលេខទូរស័ព្ទរបស់យើងហើយដែលប្រើ account Facebook មួយនេះអញ្ចឹងសូមបញ្ចូល password ថ្មីដែលមានចំនួនយ៉ាងតិច6ខ្ទង់បាទអញ្ចឹងខ្ញុំសូមបញ្ចូល password ថ្មីរបស់ខ្ញុំបាទបន្ទាប់ពីបំពេញ password ហើយលោកអ្នកចុចពាក្យថា continue បាទមកដល់ត្រង់ចំណុចនេះគឺ Facebook សួរយើងថាតើលោកអ្នកចង់ចងចាំ password របស់លោកអ្នកនៅពេលក្រោយទេនៅពេលដែលលោកអ្នកចូលក្នុង Facebook អញ្ចឹងយើងយកពាក្យ OK បាទគឺ remember your password បាទសូមរងចាំបន្តិច Facebook កំពុងតែ lock យើងចូលទៅក្នុង Facebook account ចាស់របស់យើងឡើងវិញបាទនេះគឺមកដល់ហើយគឺ Facebook របស់ខ្ញុំបានដំណើរការឡើងវិញអស់ហើយបាទគឺមានឈ្មោះថាបងរដ្ឋាបាទអញ្ចឹងខ្ញុំធ្វើតេស្តចុចសាកមើលតែម្ដងនេះបាទនេះគឺឈ្មោះរបស់ខ្ញុំបងរដ្ឋាដំណើរការបានធម្មតាហើយបាទ Facebook នេះគឺដំណើរការធម្មតាយើងអាចចុច like comment អីបានដូចធម្មតាបាទងាយស្រួលទេបាទយ៉ាងម៉េចដែរបន្ទាប់ពីទស្សនាវីដេអូរបស់ខ្ញុំហើយខ្ញុំបាទក៏សង្ឃឹមថាលោកអ្នកអាចធ្វើបានដោយមើលតាមវីដេអូរបស់ខ្ញុំមួយនេះបាទនេះឱកាសក្រោយខ្ញុំនឹងខិតខំស្វែងរកមេរៀនល្អៗនិងចំណេះដឹងថ្មីៗសម្រាប់លោកអ្នកដើម្បីជាជំនួយដល់លោកអ្នកដែលមានបញ្ហាជាមួយនឹងទូរស័ព្ទដៃឬក៏បណ្ដាញសង្គមនានាផងដែរបាទទីចុងបញ្ចប់នេះសូមអរគុណលោកអ្នកដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងបាទដែលមានឈ្មោះថាបុំរដ្ឋាដូចជាមានបង្ហាញនៅខាងដើមនៃវីដេអូនេះដូច្នេះសូមអរគុណជួបគ្នានាឱកាសក្រោយ